ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនតាមតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ជាទីមេត្រីខណៈនេះដែរខ្ញុំមានព័ត៌មានថ្មីមកទៀតហើយយើងមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាហួចិត្តពេលបានដឹងពីអាយុពិតរបស់តារាស្រីមុខក្មេងប៉ុន្មានដួងនេះចា៎ ចាំមនុស្សជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ព្រោះគុណនឹងឡើងនឹងសារមាណិមួយដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនពេលឆានែលរបស់នេះខ្ញុំផងដែរចា៎ចាប់ភ្នំពេញពិតណាស់ថាក្នុងវិស័យសិល្បៈស្រុកខ្មែរសពថ្ងៃសម្បូរទៅដោយសិល្បករនិងសិល្បការនីជាច្រើនរូបចាប់ពុពេញដោយសមត្ថភាពពិសេសរៀងៗខ្លួនជាពិសេសមានក្មេងស្រកក្រោយ បានលេងមុខជាច្រើនចាផងដែរចាចាប៉ុន្តែទោះជាយ៉ាងណាក៏ដោយបើងាកមើលសិល្បកររៀមច្បងដែលបានចូលសិល្បៈចាអស់រយៈពេលច្រើនឆ្នាំនៅតែអាចរក្សាតំណែងជាតារាជួរមុខបានដដែលចាព្រមទាំងមានតារាស្រីមួយចំនួនមានសម្រស់ក្មេងជាងវ័យហើយនៅតែទាក់ទាញដដែលចា ចាក់ក្នុងនោះដែរគេឃើញថាតារាស្រីជើងចាស់ទាំងប៉ុន្មានរូបនេះបានធ្វើឲ្យមហាជនចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើរូបសំភ័ចាដល់ស្រស់សោភាផ្ទៃមុខចាសអភ្លឺថ្លាគ្មានស្នាមជ្រាវជ្រួញសូម្បីបន្តិចថែមទាំងសឹងតែមិនអាចទាយដឹងពីអាយុពិតរបស់ពួកគេបាននោះទេចាចាដោយឡែកមានប្រិយមិត្តជាច្រើនសរសើរចាសរសើរ ដល់តារាស្រីទាំងនោះព្រមទាំងចង់ដឹងពីជីវិតចាសសុំទោសពិធីសាស្ត្រថែរក្សាសម្រស់ដ៏អាថ៌កំបាំងដើម្បីមានរូបសម្បត្តិចាសក្មេងជាងវ័យដូចពួកគេទាំងអាចខ្លាំងណាស់ចាចាចង់ជិតជ្រាបថាមានអាយដលណាខ្លះទស្សនារូបភាពខាងក្រោមចាចាមួយយុគចិនដាប្រិយមិត្តប្រកាសជាបានស្គាល់រួចមកហើយពីនេះ នាងយុជនាដែលជាពិធីការនីលំដាប់ជួរមុខប្រទេសកម្ពុជាហើយដោយសារតែសម្រស់ដ៏លេចធ្លោគ្មានអ្នកណាអាចមើលដឹងទេថាតារារូបនេះចាមានវ័យ40ឆ្នាំប្លាយទៅហើយចាចាទីពីរចនចាន់លក្ខណៈបើនិយាយពីអ្នកនាងចនចាន់លក្ខណៈវិញជាជាក់ថាប្រិយមិត្តទាំងអស់ប្រកាសជាទទួលស្គាល់តាមរយៈការសម្ដែងជាតួអង្គ ឆ្នាំឆ្នាំលើសពីនេះតារាស្រីរូបនេះនៅតែអាចទាញយកប្រជាប្រិយភាពបានយ៉ាងខ្លាំងក្លាទោះជាសពថ្ងៃរូបនាងមានវ័យជិត40ឆ្នាំហើយចាតែគ្មានស្នាមជ្រាលជ្រួញសូម្បីបន្តិចចាទីបីខាត់សុខឹមបើគិតទៅអ្នកនាងខាត់សុខឹមបានប្រឡូកក្នុងសិល្បៈជាច្រើនឆ្នាំមកហើយថែមទាំងកកបយ៉ាងខ្លាំងជាមួយអាជីព ពហុជំនាញរបស់រូបនាងអ្វីដែលពិសេសគេឃើញថាតាំងពីខិតសុខឹមចូលសិល្ពៈដំបងចាមកដល់ពេលបច្ចុប្បន្នតារារូបនេះគ្មានភាពប្រែប្រួលបន្តិចទេហើយកាន់តែមានស្ទាយលេងខ្លួនក្មេងជាងមុនមើលមិនដឹងថាមានវ័យ 39ឆ្នាំទេចាទី4ក្រោតពិតជា រឿងគួរឲ្យសរសើរមួយដែរដែលតារាកំប្លែងស្រីលំដាប់កំពូលអ្នកនាងក្រូតនៅតែមានទីផ្សារសិល្បៈការងារថែមទាំងមានសម្រស់ស្រស់សោភាមុខមាត់ស្រស់ថ្លាស្បែកសខ្ចីស្របពេលដែលតារារូបនេះមានវ័យជ្រេជាងគេហើយក៏ដោយចាចាទី5សុគន្ធនិសាជារឿងមួយដែលមិនចម្លែកទេដែលតារាចម្រៀងស្រីនិយមស្ទាយខ្ជុតខ្ជួត នាងសុគន្ធនិសាមានភាពល្បីល្បាញចាបានគង់វងយូរអង្វែងដោយសារតែរូបនាងចាមានទាំងសមត្ថភាពចម្រៀងបានពីរោះនិងស្ទីលលេងខ្លួនបែបយុវវ័យសម័យថ្មីទាំងដែលនាងមានវ័យ 39 ឆ្នាំទៅហើយចាចាទី6សុកស្រីនាងតារាចម្រៀងស្រីសំឡេងផ្អែមស្រទន់សុកស្រីនាងមានវ័យ 30 ឆ្នាំប្លាយហើយ ក៏បានធ្វើឲ្យแฟนๆសរសើរមិនដាច់ពីមាត់វាសម្រស់ថាថេមិនចាស់តាមអាយុទេជាមួយគ្នានេះដែរនាងតែង
Chà lên khuôn. Bạn sẽ ăn phải thử ai nè gom trâu bình chất khăn nà chà. Chà khlâm xa bò đồ mê linh khuyên màn chùm rượp chốn xong mình chọc trầm năng xong ọ côn xong chùm rượp lìa.